cannot count. ជ្រោះនិមិត្តខេត្តស្ទឹងត្រែងបានមកលេងនៅថ្ងៃទី13ខែឧសភាឆ្នាំ2016មានអ្នកមកចូលរួមដំណើរជាច្រើនក្នុងមួយឡានតម្លៃម្នាក់ទៅវិញទៅមក12ដុល្លារពីសៀមរាបមកដល់ស្ទឹងត្រែងចំនួនអ្នកជិះពេញមួយឡានប្រហែលជា30នាក់អញ្ចឹងមានគ្រូអ្នកគ្រូគ្រូកែមួយដៃគាត់បាទហើយនឹងអ្នកគ្រូផនសម្បត្តិជាសំណាងអ្នកគ្រូវ៉ែនពេជ្រមួយសម័យកូនគាត់ហើយនឹងអ្នកគ្រូឆដាបរដ្ឋាអ្នកគ្រូរដ្ឋាមកយូបាទហើយនឹងលោកគ្រូហាតប្តីពេជ្រព្រមទាំងអ្នក
ផ្សេងទៀតបាទខ្ញុំអត់ស្គាល់ឈ្មោះអស់ទេព្រោះអ្នកខ្លះមានអ្នកទីមជ័យមកលេងដែរនេះគេហៅថាទីនេះគឺគេហៅថាទន្លេមេគង្គគឺគេហៅថាជ្រោះនិមិត្តខេត្តស្ទឹងត្រែងបាទនិមិត្តខេត្តស្ទឹងត្រែងមិញបានទៅលេងលងសោតហើយប៉ុន្តែវាអត់មានត្រីផ្សោតទេបាទបកមកលេងជាង